សួស្ដីមកកាន់រំលីឋានក្តាតឡាតង់ទាំងអស់គ្នាបាទជាប្លុកទី5ហើយខ្ញុំនឹងនាំអរមិត្តអរគ្នាទៅទស្សនានៅស្ពានដែលនៅជាប់នឹងនឹងឯងយើងកំពុងតែធ្វើដំណើរទៅបាទគឺតាមផ្លូវគឺពិតជាមានភាពស្អាតមែនតើមានតាមផ្លូវផងដែរអូខេយើងមកដល់ហើយហ្នឹងហើយនេះគឺជាស្ពានដែលគេអាសាផតុជុំវិញហ្នឹងទៅ2 hours later ឥឡូវនេះគឺជាពេលដែលយើងត្រូវតែថតរូបទាំងអស់គ្នាហ្នឹងហើយខាងនៅខាងគឺមានស្ពានច្រើនបាទមានស្ពានទាំងសងខាងI'm gonna go to the bathroom.